OK ថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបគណនាតម្លៃ radical តម្លៃឬការ៉េ OK ឥឡូវឧទាហរណ៍ដូចជាឬការ៉េនៃ2ថាស្មើនឹងប៉ុន្មានអញ្ចឹងគឺដើម្បីគណនាឬការ៉េនៃ2ចឹងគឺយើងរបៀបយើងទៅសេគឺយើងសេលេខ2នៅខាងស្ដាំចេះហើយទៅមកចូលដល់នេះមកចឹងឡើយនេះគឺជាតម្លៃខាងក្រោម radical ហើយលើនេះខាងលើនេះគឺជាចម្លើយដែលយើងទទួលបានចឹងជំនាញដំបូងគឺយើងត្រូវសួរថាតើ2នេះដោយសារវាមានតែមួយខ្ទង់អញ្ចឹងដោយសារតែវាមានតែមួយខ្ទង់យើងអត់មានការកាត់កងអីទេគឺចាប់បានធ្វើតែម្ដងអញ្ចឹងសួរថា2តើប្រមាណគុណនឹងប្រមាណស្មើនឹង2ឬក៏តូចជាង2អញ្ចឹងគឺមានតែលេខ1ទេអញ្ចឹងគឺ1គុណជាមួយនឹង1អញ្ចឹង1គុណ1ទៅជា1ដាក់លេខ1លទ្ធផលនេះគឺហើយដកមកតមកគឺ2ដល់1សល់1អញ្ចឹងពេលហ្នឹងនេះអ្វីដែលគុណដូចគ្នានេះលេខដែលដូចគ្នានេះលេខ1នេះគឺដាក់នៅខាងលើនេះលទ្ធផលគឺយើងទទួលបាន1ហើយតមកគឺអស់ខ្ទង់ដែលតម្លាក់ហើយអត់មានខ្ទង់អីតម្លាក់អញ្ចឹងគឺយើងតម្លាក់0ដូចប្រហែលទីចែកដែរតែតម្លាក់លើនេះគឺមិនដូចលេខចែកធម្មតាទេគឺតម្លាក់មួយដង2ខ្ទង់អញ្ចឹងគឺតម្លាក់0ដល់ទៅ2អញ្ចឹងតម្លាក់0ដល់2ហើយយើងចាប់ដើមចែកបន្តទៀតចែកបន្តទៀតអញ្ចឹងគឺលេខខាងក្រោមនេះតើយើងត្រូវដាក់ប្រមាណអញ្ចឹងដំបូងគឺត្រូវយកលទ្ធផលខាងលើនេះយកលេខដែលគុណខាងលើនេះយកមកបូកបញ្ចូលគ្នាទៅជាបូកវិញអញ្ចឹងយកបូកចូលគ្នាអញ្ចឹងមួយមួយទៅជា2អញ្ចឹងសេលេខ2នេះសិនហើយទៅមកយើងត្រូវរើសលេខចំនួន1ដែលដូចគ្នាហើយអញ្ចឹងបើឡើយនេះដាក់លេខ1អញ្ចឹងនេះក៏ដាក់លេខ1ដែរហើយគុណគ្នាធ្វើម៉េចឲ្យតូចជាងឬស្មើ100ហ្នឹងអញ្ចឹងខ្ញុំត្រូវដាក់លេខ4គេដាក់លេខ4ជានេះក៏ដាក់4ដែរ OK អញ្ចឹងខ្ញុំគុណទៅបើសិនជាតូចជាង100បាន OK តែបើគុណទៅធំជាង100ដូរមួយលេខទៀតអញ្ចឹងដាក់ទៅគឺគុណទៅវាទៅជា96 96ហើយខ្ញុំដកមកអញ្ចឹងពេលហ្នឹងគឺតូចជាង100អញ្ចឹងដកលទ្ធផលគឺ4អញ្ចឹងពេលហ្នឹងអ្វីត្រូវបានទទួលបានទៀតខាងលើគឺលេខ4ប៉ុន្តែមិនមែន14ទេគឺដោយសារតែ0ដូចលេខចែកហ្នឹងដែរកាលណាយើងថែមលេខអញ្ចឹងគឺកាត់ខ្ទង់កាត់ក្បៀសអញ្ចឹងនេះថែម02ថែម02មកអញ្ចឹងកន្លែងកាត់ក្បៀសហើយបានដាក់លទ្ធផលនឹងចូលហើយទៅមកបានយើងថែម0ទៀតទៅចង់មកមួយខ្ទង់ទៀតថែម0ទៀតថែម0ចំនួន2ទៀតអញ្ចឹងលេខហ្នឹងទៅជាយ៉ាងម៉េចទៅអញ្ចឹងក្រោមនេះចាប់ដើមទទួលបានទៀតហើយអញ្ចឹងគឺអាឡៃនៃគុណនេះទៅជាបូកវិញនៃគុណទៅជាបូកវិញអញ្ចឹងបូកមក24បូក4ទៅជា28អញ្ចឹងទៅថែមមួយលេខទៀតថែមមួយលេខទៀតអញ្ចឹងសួរទៅដាក់លេខម៉ានដើម្បីគុណទៅឲ្យទៅជាង400អញ្ចឹងដាក់លេខ2អញ្ចឹងវាគុណនៃគុណ2ដែរទៅជា400ជាងអញ្ចឹងដាក់បានធ្វើលេខ1ដាក់បានលេខ1អញ្ចឹងគុណទៅទៅជា281ដកទៅឃើញ9 1 1អញ្ចឹងគឺលទ្ធផលខាងលើនេះអញ្ចឹង1នេះដាក់ខាងលើនេះមកគឺបាន41 OK ឥឡូវសូមចែកថែមមួយខ្ទង់ទៀតណាថែម0 2ទៀតអញ្ចឹងយើងទៅជាបូកទៀតបូកទៀតទៅជា282ហើយថែមមួយខ្ទង់មកអញ្ចឹងសួរថាតើថែមលេខប៉ុន្មានគុណទៅឲ្យឃើញ10000ជាងហ្នឹងនេះទៅជាបើថែមលេខវាទៅជា2000 2000គុណ10000ជាងបានត្រឹមបើ5ហើយលើអញ្ចឹងដាក់ត្រឹម4សិន4 ចឹង4គុណទៅទៅជា11ត្រាទុក1 8 9 32ត្រាទុក3 8 8 3 11ល្មមអូខេអូខេដកបានទៅជាងហើយ4 0 6 0 0អូខេអញ្ចឹងឡើយនេះគឺបាន4អញ្ចឹងគឺមានន័យថាឫសការ៉េនៃ2ស្មើនឹង1.414ហើយនៅមានតទៀតបើយើងចង់បានមកខ្ទង់ទៀតថែម02ទៀតទៅ